យោងតាមការវិតម្លៃនៃការរស់នៅប្រចាំឆ្នាំ2024របស់ស្ថាប័នស្រាវជ្រាវ Mercer បង្ហាញថាទីក្រុងភ្នំពេញបានជាប់ចំណាត់ថ្នាក់ទី2នៅក្នុងតំបន់អាស៊ានជាទីក្រុងមានការចំណាយខ្ពស់សម្រាប់ការរស់នៅបន្ទាប់ពីប្រទេសសង្ហបុរីការវិតម្លៃរបស់ស្ថាប័ននេះត្រូវបានធ្វើឡើងដោយផ្អែកលើការចំណាយលើការទិញទំនិញនិងសេវាកម្មផ្សេងៗដូចជាលំនៅឋានការដឹកជញ្ជូនអាហារសម្ភារបំពាក់ទំនិញប្រើប្រាស់ក្នុងផ្ទះនិងការកំសាន្តជាដើមតើការវាតម្លៃទីក្រុងភ្នំពេញជាទីក្រុងដែលមានការចំណាយខ្ពស់លើការរស់នៅលំដាប់ទី2នៅអាស៊ានអាចឆ្លុះបញ្ចាំងពីការពិតដែរឬទេតទៅនេះក្រុមការងារ Cambodia លំអិតនៅរឿងនេះដូចតទៅលោកធុនស៊ីណានប្រធានសមាគមទេសចរអាស៊ីប៉ាស៊ីហ្វិកកម្ពុជាហាក់បង្ហាញការគាំទ្រចំពោះរបាយការណ៍ស្រាវជ្រាវរបស់ស្ថាប័ន Mercer ដែលវាតម្លៃថាភ្នំពេញជាទីក្រុងដែលមានការចំណាយខ្ពស់លើការរស់នៅលំដាប់ទី2នៅអាស៊ានបន្ទាប់ពីសិង្ហបុរីលោកក៏សម្គាល់ឃើញថាការចំណាយលើការរស់នៅក្នុងរាជធានីភ្នំពេញបច្ចុប្បន្នពិតជាស្ថិតក្នុងកម្រិតខ្ពស់ពិតប្រាកដមែនបើធៀបនឹងបណ្ដាទីក្រុងក្នុងតំបន់អាស៊ានសម្រាប់អ្នកជំនាញរូបនេះការវិតម្លាយបែបនេះរបស់ស្ថាប័នស្រាវជ្រាវ Mercer មិនមែនជារឿងល្អសម្រាប់កម្ពុជានោះទេពលគឺវាអាចធ្វើឲ្យប៉ះពាល់ដល់មុខមាត់និងកេរ្តិ៍ឈ្មោះរបស់រាជធានីភ្នំពេញក្នុងការស្រូបទាញភ្ញៀវទេសចរនិងវិនិយោគិនគណៈសេដ្ឋកិច្ចកម្ពុជានៅមានកម្រិតនៅឡើយបើធៀបជាមួយសង្ហបុរីនិងប្រទេសថៃព្រមទាំងបណ្ដាប្រទេសមួយចំនួនទៀតអ្នកជំនាញរូបនេះយល់ថារាជរដ្ឋាភិបាលគួរត្រួតពិនិត្យនិងស្រាវជ្រាវឡើងវិញចំពោះតម្លៃទំនិញនិងសេវាកម្មនានាព្រោះតម្លៃទំនិញនិងសេវាកម្មថ្លៃវាមិនផ្ដល់ផលល្អដល់ពលរដ្ឋនិងសង្គមជាតិនោះទេសម្រាប់ខ្ញុំទទួលស្គាល់បាទហើយការចេញនេះគឺវាប្រកាសជាមានការប៉ះពាល់ខ្លះហើយទៅលើកម្ពុជាបាទទៅលើកម្ពុជាពីព្រោះយើងមិនមែនជាសិង្ហបុរីទេបាទហើយយើងក៏មិនមែនថៃដែរហើយយើងរត់តែមិនមែនហុងកុងឬក៏ម៉ាកាវទេប៉ុន្តែនៅពេលដែលពលមានចេញអញ្ចឹងមានន័យថាយើងចង់និយាយថាខ្លួនយើងវាតូចក៏ប៉ុន្តែគេឈ្មោះចិត្តរបស់យើងវាធំបាទវាធំអញ្ចឹងវាអត់ខ្លួនប្រាណហ្នឹងវាអត់ស្មើវាអត់មានតុល្យភាពគ្នាណាបាទអត់ទាំងនោះប្រតាបាគួរតែត្រូវគិតតែយើងក៏ត្រូវតែគិតដែរហ្នឹងខ្ញុំធ្លាប់ឮពីទីក្រុងយ៉ាងកនកាលពីមុនយ៉ាងកនមានបញ្ហាហ្នឹងគឺយើងធ្លាប់ឮដែរយ៉ាងកនក៏ធ្លាប់មានសភាពដូចនៅកម្ពុជាយ៉ាងនៅភ្នំពេញហ្នឹងដែរក៏ប៉ុន្តែអានេះគេនិយាយពីភ្នំពេញឯងគេនិយាយពី capital ឯងតែបើសិនជាយើងមើលអតីតដល់បើសិនជាទៅកំពង់ពងសោមហ្នឹងគឺកាន់តែថ្លៃជាងនៅភ្នំពេញទៀតថ្លៃជាងនៅភ្នំពេញទៀតអត់ទាំងនោះវាអត់មាននាំផលល្អឯងបើយើងអត់នាំផលល្អឯងស្រដៀងគ្នានេះលោកហូវ៉ាន់ឌីទីប្រឹក្សាសមាគមទេសចរកម្ពុជាយល់ឃើញថាការវាតម្លៃការរស់នៅរបស់ស្ថាប័នស្រាវជ្រាវ Mercer ដែលថារាជធានីភ្នំពេញជាទីក្រុងមានការចំណាយខ្ពស់លើការរស់នៅចង់ឬមិនចង់វានឹងធ្វើឲ្យប៉ះពាល់ដល់ការទាក់ទាញអ្នកទេសចរនិងការធ្វើពាណិជ្ជកម្មរបស់កម្ពុជាយ៉ាងណាក៏ដោយអ្នកជំនាញរូបនេះបានចាត់ទុកការវាតម្លៃនេះគឺជាមេរៀនមួយដែលអ្នកពាក់ព័ន្ធគួរពិនិត្យឡើងវិញហើយរាជរដ្ឋាភិបាលក៏គួរកែប្រែចំណុចមួយចំនួនផងដែរដូចជាតម្លៃដឹកជញ្ជូននិងការផ្គត់ផ្គង់សេវាកម្មនានាជាដើមយើងឃើញហើយភាគច្រើននៃចំណីអាហារគឺមានការនាំចូលនៅពេលដែលមានការនាំចូលការផ្គត់ផ្គង់ពីក្រៅមកគឺយើងឃើញតម្លៃវាថ្លៃខ្ពស់ពីការស្មានហើយដូច្នេះហើយមានតែការជួយទប់ស្កាត់យ៉ាងម៉េចកុំឲ្យមាន
លំហូរខ្លាំងពេកដោយបាក់ទំនុកអីជាដើមទី2យើងត្រូវតែជួយអ្នកដែលមានអាជីវកម្មក៏ដូចជាមានរបរនៅក្នុងស្រុកហ្នឹងឲ្យគាត់រីកចម្រើនឡើងវិញទី3ការគ្រប់គ្រងសេវាកម្មរហូតដល់ទឹកភ្លើងអីជាដើមហ្នឹងណាបាទដូច្នេះការដែលគេធ្វើអ្វីមួយគឺគិតទៅដល់រឿងហ្នឹងណាការចំណាយអញ្ចឹងណាបើសិនជាការចំណាយខ្ពស់ផលិតផលទាំង lain ហ្នឹងវាមិនអាចទៅរួចទេដូចថាយើងចង់នៅលើទីផ្សារទៀតបាទអញ្ចឹងមានតែរដ្ឋទេមានគោលនយោបាយទប់ស្កាត់កន្លែងហ្នឹងបាទបើយោងតាមការវាយតម្លៃលើតម្លៃនៃការរស់នៅប្រចាំឆ្នាំ2024របស់ស្ថាប័នស្រាវជ្រាវ Mercer សង្ហបុរីជាប់ចំណាត់ថ្នាក់លេខ1នៅអាស៊ានជាទីក្រុងដែលមានការចំណាយលើថ្លៃរស់នៅខ្ពស់បំផុតនិងជាទីក្រុងថ្លៃបំផុតទី2នៅលើពិភពលោកភ្នំពេញជាទីក្រុងមានការចំណាយលើការរស់នៅខ្ពស់លំដាប់ទី2នៅអាស៊ានតាមពីក្រោយដោយទីក្រុងបាងកករបស់ថៃទីក្រុងម៉ានីឡារបស់ហ្វីលីពីនសាការតារបស់ឥណ្ឌូនេស៊ីហាណូយរបស់វៀតណាមយ៉ាងគុនរបស់មីយ៉ាន់ម៉ានិងវៀងចាន់របស់ឡាវខណៈប្រទេសប្រ៊ុយណេមិនស្ថិតនៅក្នុងការស្រាវជ្រាវនេះនោះទេការវាយតម្លៃរបស់ស្ថាប័ននេះត្រូវបានធ្វើឡើងដោយផ្អែកលើការប្រៀបធៀបការចំណាយលើទំនិញជាង200នៅក្នុងទីតាំងនីមួយៗរួមមានលំនៅឋានការដឹកជញ្ជូនអាហារសម្ភារបំពាក់ទំនិញប្រើប្រាស់ក្នុងផ្ទះនិងការកំសាន្តជាដើម។